again what's your excuse this time nè late again what's your excuse this time miền này ta mấy màu dư tiền à hả nè thơ ca cho mùi cái này nè màu dư tiền này chỉ mơ mà đón đấy miền lệ ấy biết what is your excuse this time màu dư tiền này nè màu dư tiền này chỉ mơ mà đón đấy miền lệ đó sai tiền what is your excuse this time ok suốt đây bóng bồn phải mất erin vì sao lại bạn ở bóng bồn cái lịch mà mờ cái đá khiên đấyក្នុង slide នេះគឺពាក់ព័ន្ធជាមួយនឹងវគ្គជាស័ព្ទនិយមប្រើញឹកញាប់ផុតអាហ្នឹងគឺជាវគ្គជាស័ព្ទមួយដែលនិយមប្រើខ្លាំងមែនតើឧបមាដូច narrow minded ចិត្តចង្អៀតណាគឺជាពាក្យមួយដែលនិយមប្រើ open minded ចិត្តទូលាយ loose face បាក់មុខsteady heart ចិត្តធ្ងន់សិតតែជាពាក្យមួយដែលនិយមប្រើប្រចាំថ្ងៃហើយនិយមប្រើខ្លាំងផុតតែម្ដងបាទអូខេបងប្អូនចូលមកខ្លឹមសារពេញតែម្ដងបាទអូខេអញ្ចឹងខ្លឹមសារទី1បាទបងប្អូនឃើញគាត់នៅឃើញរូបភាពហ្នឹងដឹងហើយថាជាខ្លឹមសារបែបណាគាត់ឃើញមកគឺកាចណាមនុស្សកាចណាអញ្ចឹងបាទអូខេអញ្ចឹងខ្លឹមសារទី1គឺពាក់ព័ន្ធជាមួយនឹងក្តៅចិត្តណាក្តៅចិត្តអង់គ្លេសគេថាម៉េចបាទក្តៅចិត្តអង់គ្លេសគេថាម៉េចអញ្ចឹងក្តៅចិត្តហ្នឹងគឺភាសាអង់គ្លេសគេប្រើពាក្យ hot tempered ណា hot tempered tempered ប្រែថាអាកាសធាតុឬក៏បរិយាកាស hot ហ្នឹងក្តៅ hot tempered មិនមែនប្រែថាបើយើងប្រែថាអាកាសធាតុក្តៅក៏បានដែរប៉ុន្តែក្នុងទីនេះគឺសំដៅលើក្តៅចិត្តចិត្តគាត់ក្តៅមកមួម៉ៅមកអាហ្នឹងគេប្រើពាក្យ hot tempered ណា hot tempered ក្តៅចិត្តបាទឃ្លាបន្ទាប់មកទៀតគេប្រើពាក្យ anxious ណា anxious ហ្នឹងយើងប្រែថាអន្ទះសារ I'm very anxious to study English with teacher Tonin អញ្ចឹងទៅអូខ្ញុំអន្ទះសារនឹងរៀនភាសាអង់គ្លេសជាមួយលោកគ្រូ Tonin ណាបាទអញ្ចឹងឧទាហរណ៍ណាឧទាហរណ៍ថាម៉េច He seemed anxious about the meeting បាទបងប្អូនឃើញណា He seemed anxious about the meeting មានន័យថាម៉េចគាត់ទំនង he seemed គាត់ទំនងជាអន្ទះសារមែនតើណាអន្ទះសាររឿងប្រជុំនឹង about the meeting រឿងប្រជុំអញ្ចឹង he seemed anxious about the meeting គាត់អន្ទះសាររឿងប្រជុំហ្នឹងអូខេឃ្លាបន្ទាប់មកទៀតបាទ narrowly ណាបងប្អូន narrowly ណា narrowly គឺមានន័យថាប្រផិតប្រផោយអូវាឧបមាថាវាប្រផិតប្រផោយអាឡានមកបេះប្រផិតប្រផោយបេះនឹងតាមគាត់តន់ណាគេប្រើពាក្យ narrowly ណាប្រផិតប្រផោយអញ្ចឹងភាសាអង់គ្លេសឧទាហរណ៍ថាម៉េចបងប្អូន examples she narrowly escaped injury ណា she narrowly escaped ណា escaped injury មានន័យថានាងនឹងគឺកិច្ចណាបាន escaped មានន័យថាកិច្ចយ៉ាងប្រផុតប្រផោយពីគ្រោះថ្នាក់ពីរបួសនឹង injury គឺពីរបួសនឹងអញ្ចឹង she narrowly escaped injury បាទឃ្លាបន្ទាប់មកទៀតបងប្អូនបាទឃ្លាបន្ទាប់មកទៀតគឺពាក្យ narrow minded ណា narrow minded យើងប្រែថាចិត្តចង្អៀតបងប្អូនដឹងស្រាប់ហើយមនុស្សចិត្តចង្អៀតមិនបងប្អូនគេធ្វើអីក៏ទៅគេម៉េគេធ្វើតែគេនោះក៏ឯងក៏ទៅគេដែរអាហ្នឹងគឺ narrow minded មនុស្សដែលចិត្តចង្អៀតណាបាទអញ្ចឹងចិត្តចង្អៀតហ្នឹងគឺភាសាអង់គ្លេសគេប្រើពាក្យ narrow minded អញ្ចឹងឧទាហរណ៍ណាបងប្អូនមើលឧទាហរណ៍ថា he is a narrow minded man ណា he is a narrow minded man មានន័យថាម៉េចគាត់ហ្នឹងគឺជាបរិសុទ្ធណាបរិសុទ្ធដែលមានចិត្តចង្អៀតណា he is a narrow mindedគាត់គឺជាមនុស្សឬក៏ជាបរិសុទ្ធដែលមានចិត្តចង្អៀតហ្មងប៉ះអីមិនបានហ្មងនិយាយអីមិនបានហ្មងគឺចិត្តចង្អៀតដាក់គេហ្មងអញ្ចឹង narrow minded man មានន័យថាបរិសុទ្ធចិត្តចង្អៀតបាទឃ្លាបន្ទាប់មកទៀតគឺបន្ទាប់ពី narrow minded មកគឺ open minded ណាផ្ទុយរបស់ narrow minded គឺ open minded ពាក្យ open minded ហ្នឹងគឺប្រែថាចិត្តទូលាយណា open minded ចិត្តទូលាយមនុស្សចិត្តទូលាយដឹងស្រាប់បងប្អូនមិនសូវជាប្រកាន់អីណាស់ណែមិនប្រកាន់ទេក៏ប៉ុន្តែ មកចត់
ច្បាស់លាស់មួយដឹងមួយក្នុងការងារប៉ុន្តែគាត់អត់ចិត្តចង្អៀតទៅស្អប់កូនចៅទៅអកតេជាមួយកូនចៅអ្នកនេះស្រឡាញ់អ្នកនេះជាងអ្នកនោះឯងគឺស្មើគ្នាបើពុកម្ដាយគឺស្មើគ្នាដែរអាហ្នឹងក៏ឲ្យឈ្មោះថា open minded អត់មានស្រឡាញ់កូនបងខ្លាំងជាងកូនប្អូនឬក៏ស្រឡាញ់កូនប្អូនខ្លាំងជាងកូនបងទេ open minded គឺចិត្តទូលាយហ្មងបាទអញ្ចឹងភាសាអង់គ្លេសគឺខ្ញុំឧទាហរណ៍ណា Mr. Nin is an open minded person ណា Mr. Nin is an open minded person លោក Nin ណាគឺគាត់មនុស្សចិត្តទូលាយណាលោក Nin ម្នាក់មួយណានោះបងប្អូនបាទអញ្ចឹងលោក Nin ហ្នឹងគឺជាបរិសដែលមានចិត្តទូលាយណា Mr. Nin is an open minded person ណាលោក Thon Nin ហ្នឹងគឺជាលោក Nin ហ្នឹងគឺជាបរិសដែលមានចិត្តទូលាយណាបងប្អូនបាទclear បន្ទាប់មួយទៀតគឺប្រើពាក្យ grumpy ណា grumpy ហ្នឹងគឺចិត្តមូម៉ៅឬក៏រអ៊ូរទាំណា grumpy ចិត្តមូម៉ៅឬក៏រអ៊ូរទាំណាអញ្ចឹងឧទាហរណ៍ណាឧទាហរណ៍ថា his performance as the grumpy gateman ណា his performance as the grumpy gateman មានន័យថាម៉េចអាកប្បកិរិយារបស់គាត់ណាអាកប្បកិរិយារបស់គាត់ហ្នឹងដូចជា gateman ហ្នឹងអ្នកយាមទ្វារដែលមានចិត្តមូម៉ៅអញ្ចឹង grumpy gateman ហ្នឹងអ្នកបរោះយាមទ្វារដែលមានចិត្តមូម៉ៅ his performance គឺអាកប្បកិរិយាការបង្ហាញមកខាងក្រៅហ្នឹងគឺដូចជាអ្នកយាមទ្វារដែលមានចិត្តមូម៉ៅអញ្ចឹងបាទឃ្លាបន្តមកទៀតគឺពាក្យ excuse ណាបងប្អូន excuse ហ្នឹងគឺយើងប្រែថាដោះសារលេះយកលេះដោះសារមនុស្សយកលេះដោះសារណាឧទាហរណ៍ថា late again what's your excuse this time ណា late again what's your excuse this time មានន័យថាម៉េចមកយឺទៀតហ៎ណាអ្នកធ្វើការជាមួយគ្នាគេថាមកយឺទៀតហើយជាមើលម្ដងនេះមានលេះអីទៀត what is your excuse this time មកយឺទៀតហើយណាមកយឺទៀតហើយជាមើលម្ដងនេះមានលេះដោះសារអីទៀត what is your excuse this time អានឹងភាសាគេនិយាយថាឲ្យណាមកយឺទៅហើយមានអីដោះសារជាមើលម្ដងនេះភាសាខ្មែរយើងនិយាយចឹងបាទ clear បន្ទាប់មកទៀតគឺពាក្យ lose face ណា lose face នឹងប្រែបាត់បង់ face មុខដល់ទៅពេល lose face មិនមែនប្រែថាបាត់បង់មុខទេយើងប្រែថាបាក់មុខខ្មាស់គេបងប្អូន shameless shame គឺខ្មាស់គេ lose face ហ្នឹងគឺបាក់មុខណាបាទអញ្ចឹងបាក់មុខបាទឧទាហរណ៍ណា Tory lost អាហ្នឹងគឺ past tense Tory lost face when his assistant was promoted and became his boss Tory lost face when his assistant was promoted and became his boss មានន័យថាលោក Tory ហ្នឹងគឺបាក់មុខមក lost face បាក់មុខនៅពេលដែលជំនួយការរបស់គាត់ his assistant នៅពេលដែលជំនួយការរបស់គាត់ហ្នឹងគឺ was promoted ត្រូវបានតែងតាំងណាត្រូវបានតែងតាំង promoted ប្រែតែងតាំង and became his boss ត្រូវបានតែងតាំងឲ្យคล้ายទៅជាចៅហ្វាយរបស់គាត់បាក់មុខដែរណាធ្វើជាមេគេក្រោយមកកូនចៅឡើងទៅជាវាយរបស់មេហ្មងអញ្ចឹងគឺគាត់បាក់មុខអញ្ចឹង lost face បាក់មុខបើ lose weight ហ្នឹងគឺមានន័យថាស្រកគីឡូណាបងប្អូនបាទពេល lose weight ប្រែថាបាក់មុខបាទ clear បន្ទាប់មកទៀតគឺ steady heart ណាបងប្អូន steady heart គឺយើងប្រែថាចិត្តធ្ងន់មកអូចិត្តធ្ងន់មែនតើកូនចៅក្លុកគោមិនក៏ចិត្តគាត់នៅតែធ្ងន់អត់ចេះខឹងក្រោធអត់ចេះចាប់កំហុសកូនចៅឯងអញ្ចឹង steady heart ហ្នឹងគឺចិត្តធ្ងន់ណាបាទឧទាហរណ៍ណា my boss is a steady heart man ណា my boss is a steady heart man មានន័យថាមេរបស់ខ្ញុំឬក៏ចៅហ្វាយរបស់ខ្ញុំគឺជាបរិសដែលមានចិត្តធ្ងន់ណាចៅហ្វាយគាត់មានចិត្តធ្ងន់ណាមិនងាយស្ដីឲ្យកូនចៅរឿងកប៉ិកកប៉ុកមិនងាយប្រកាន់ទោសអូដំណើរទេអញ្ចឹងគឺ steady heart man គឺចិត្តធ្ងន់តែម្ដងបាទ clear បន្ទាប់មកទៀតបងប្អូនបាទ clear បន្ទាប់មកទៀតគឺ gratulous ណា gratulous ណា gratulous ហ្នឹងយើងប្រែថាចិត្តស្រាលអាមិញ steady heart ចិត្តធ្ងន់ gratulous ចិត្តស្រាលវិញ
ឧទាហរណ៍ណា don't be a credulous boy ណា don't be a credulous boy មានន័យថាម៉េចបងប្អូនបាទ don't be a credulous boy មានន័យថាកុំធ្វើជាបុរសដែលមានចិត្តស្រាលណាត្រូវមានចិត្តធ្ងន់តិចទៅចិត្តស្រាលអីមញាក់មញក់គេថាឲ្យខឹងគេថាឲ្យងខ្ទើតអីចឹងណាបុរសមានចិត្តស្រាលហើយឆាប់ប្រកាន់ច្រើនឆាប់ងងក់ច្រើនឆាប់មូម៉ៅអាហ្នឹងគឺថាចិត្តស្រាលភាសាខ្មែរចិត្តស្រីមនុស្សប្រុសចិត្តស្រីមានន័យថាគាត់ឆាប់ប្រកាន់ឆាប់មូម៉ៅណាចឹង don't be a credulous boy គឺកុំធ្វើជាបរោះចិត្តស្រាលអញ្ចឹង credulous ប្រែតែចិត្តស្រាលបាទអូខេមួយទៀតគឺពាក្យ wrinkled face ណា wrinkled face wrinkled face យើងប្រែថាមុខជ្រួញដូចខ្ញុំអញ្ចឹងមុខជ្រួញហ្នឹងបងប្អូនចាស់ហើយណាវ័យកាន់តែទៅមុខហើយបាទអញ្ចឹងមុខជ្រួញឧទាហរណ៍ថាម៉េច she kissed his wrinkled face ណា she kissed his wrinkled face នាងបាននាងថើបណាថើបមុខដែលជ្រីវជ្រួញរបស់សង្សារតាមពិតអានេះប្រើ her ណាបងប្អូនឬក៏យើងដាក់ his boyfriend wrinkled face ណាបាទអញ្ចឹងនាងថើបមុខជ្រីវជ្រួញរបស់គាត់ហ្នឹងរបស់សង្សារគាត់ណាបាទអូខេអញ្ចឹងខ្ញុំយក clear ទាំងអស់ដែលពាក់ព័ន្ធជាមួយនឹងភាសាអង់គ្លេសមានប្រមាណប៉ុណ្ណឹងហើយបងប្អូនចំណាំថាទាំងអស់នេះស្ថិតតែជាគុណនាមណាបាទអូខេអញ្ចឹង clear ហ្នឹងមានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបងប្អូនបានទទួលបាននូវចំណេះដឹងពី clip វីដេអូហ្នឹងហើយបានជាប្រយោជន៍សម្រាប់ការប្រើប្រាស់ភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ